Hello everyone. Today I'm going to show you how to make beef chow fun. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើមីកាតាំងសាច់គោចាយើងនៅបាត់ដំបងយើងហៅមីកាតាំងប៉ុន្តែអ្នកនៅភ្នំពេញគេហៅថាឆាកាទៀវឬក៏គេហៅថាផាត់ស៊ីអ៊ីវតាមថៃចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. You'll need អ្នកត្រូវការ onion ខ្ទឹមបារាំង oil ប្រេងឆា rice stick you can get the largest one កាទៀវក្រៀមសរសៃធំ green onion ស្លឹកខ្ទឹម and collard greens ហើយនឹងស្លឹកខាត់ណា egg ពងមាន់ soy sauce ទឹកស៊ីអ៊ីវ water ទឹក corn starch ម្សៅឆា oil ប្រេងឆា black pepper ម្រេចខ្មៅ and beef ហើយនឹងសាច់គោ sweet soy sauce ស៊ីអ៊ីវខាប់ soy sauce ទឹកស៊ីអ៊ីវ and oyster sauce ហើយនឹងទឹកប្រេងខ្យងWash and slice your beef thinly like so ចាដូច្នេះយើងលាងសាច់គោរបស់យើងហើយយើងយកមកហាន់ស្ដើងដូចអញ្ចឹងចា Add all the ingredients ចាដូច្នេះយើងដាក់គ្រឿងដែលត្រូវប្រឡាក់សាច់នឹងចូល and you can massage it like so and marinate it and set it aside for 15 minutes ចាដូច្នេះយើងមកច្បាច់វាអញ្ចឹងហើយយើងប្រឡាក់សាច់យើងនឹងហើយទុកវាមួយកន្លែងឲ្យបាន15នាទីសិនPlace the dry noodle in a big bowl ចាដូច្នេះយើងដាក់កាទៀវក្រៀមរបស់យើងនឹងចូលម៉ាងដ៏ធំ Add half cold water and half boiling water ចាដូច្នេះយើងដាក់ទឹកត្រជាក់ពាក់កណ្ដាលហើយទឹកក្តៅដោយពុះនឹងពាក់កណ្ដាល And then you can soak it for 5 to 6 minutes ហើយយើងត្រាំវាឲ្យបាន5ទៅ6នាទីប៉ុណ្ណោះ Don't soak it too long because we don't want it soft we want it kind of still a little bit tough and that way the noodle will not break easily when you stir fry it ចាដូច្នេះពេលដែលយើងត្រាំហ្នឹងកុំឲ្យត្រាំវាទន់ពេកពីព្រោះតែត្រាំទន់ពេកទៅដល់ពេលយើងឆាវាផុយ After 5 to 6 minutes our noodle is just perfect right now see how it is it's not soft so when I pull it it doesn't break easily ចាឃើញទេបងប្អូនវាមិនទាន់ទន់ខ្លាំងពេកទេវាទន់ល្មមហើយពេលដែលខ្ញុំទាញអត់ដាច់ចេញពីគ្នាស្រួលទេពីព្រោះអីវានៅរឹងខាងក្នុងណាចាដូច្នេះខ្ញុំចង់បានអញ្ចឹងពីព្រោះអីដល់ពេលយើងឆាទៅយើងថែមទឹកថែមអីទៅវាល្មមហើយអត់ផុយទេកាទៀវយើងណា So try to separate all the noodle that stick together
as much as you can ចាដូច្នេះពេលដែលយើងឃើញកាទៀវជាប់គ្នាយើងបកវាចេញពីគ្នា So I want it half soft like this because when you stir fry it we will add water so then it soften the noodle and the noodle will stay in a good texture. It's not going to be break really easily, you know. See, I pull it, it doesn't break easily. ចាដូចខ្ញុំទាញមិញហ្នឹងវាអត់ដាច់ចេញពីគ្នាទេ Drain the noodle ចាដូច្នេះយើងយកកាទៀវយើងហ្នឹងឡើងមកហើយឲ្យវាស្ងួតទឹក Wash all the vegetable ចាដូច្នេះយើងលាងបន្លែយើងទាំងអស់ Cut the green onion like so ចាដូច្នេះយើងហាន់ខ្ទឹមស្លឹកខ្ទឹមរបស់យើងដូចអញ្ចឹង and keep the stem apart from the leaves ចាដូច្នេះយើងដាក់គល់វាមួយឡែក and ដាក់ស្លឹកវាមួយឡែកដែរ Cut the collard greens ចាដូច្នេះយើងនឹងហាន់ស្លឹកខាត់ណារបស់យើង Cut all the stems and throw the stem away and we just use the leaves ចាដូច្នេះយើងកាត់តងវានឹងចោលយើងប្រើតែស្លឹកទេចា and cut it like so ហើយយើងហាន់វាដូចអញ្ចឹង Peel, wash the onion ចាដូច្នេះយើងបកសំបកខ្ទឹមបារាំងយើងចេញហើយយើងយកវាទៅលាង and then we slice it like so ហើយយើងហាន់វាស្ដើងដូចអញ្ចឹង Place your frying pan over a high heat add oil ចាដូច្នេះយើងដាក់ខ្ទះយើងនឹងនៅលើភ្លើងដ៏ខ្លាំងដាក់ប្រេងឆាចូល Add beef ដាក់សាច់គោចូល and stir it until it's medium rare ចាដូច្នេះយើងឆាវាកុំឲ្យឆ្អិនពេកឆាឆ្អិនល្មមចា Yeah, that should be good enough now ចានឹងឲ្យយើងឆាប៉ុណ្ណឹង set it aside ចាយើងទុកវាមួយកន្លែងសិន In the same frying pan add oil and vegetable ចាដូច្នេះយើងដាក់ខ្ទះដដែលហ្នឹងហើយយើងដាក់ខ្លាញ់ចូលហើយយើងឆាបន្លែយើងឲ្យឆ្អិន Cook the collard greens until it's cooked ចាដូច្នេះយើងឆាបន្លែហ្នឹងតតែឆ្អិន and then you can set it aside as well ចាដូច្នេះឆាឆ្អិនហើយយើងអាចទុកវាមួយកន្លែងសិន In the same frying pan add oil ចាដូច្នេះយើងឆានៅខ្ទះដដែលហ្នឹងចាក់ប្រេងឆាចូល add onion and the green onion stem ចាដូច្នេះយើងដាក់ខ្ទឹមបារាំងចូលហើយនឹងគល់ស្លឹកខ្ទឹមចូល and stir it ចាហើយយើងឆាវា break it up and stir it until well combined ចាដូច្នេះយើងឆាវាឲ្យសព្វ Add noodle and the sauce ចាដូច្នេះយើងដាក់កាទៀវចូលហើយយើងដាក់ទឹកស៊ីអ៊ីវខាប់ហើយនឹងទឹកប្រេងខ្យងចូល and mix it until well combined ចាដូច្នេះយើងឆាវាឲ្យសព្វដែរចាយើងធ្វើម៉េចលើកវាទៅសោះវាហើយឆាវាឲ្យសព្វ Add water ចាដូច្នេះយើងដាក់ទឹកចូល and mix it again until well combined ចាដូច្នេះយើងឆាម្ដងទៀតទៅសោះទៀតតទៅវាសព្វ and add some more water if you see it's not soft enough if it's not cooked then you can add more water ចាដូច្នេះបើយើងមើលទៅវាមិនទាន់ទន់ហើយមិនទាន់ឆ្អិន
អាហ្នឹងយើងអាចដាក់ទឹកថែមទៀត more water ចាដូច្នេះខ្ញុំថែមទឹកទៀត and mix it until well combined ចាដូច្នេះយើងលាយវាឲ្យសព្វ the sauce វាឲ្យសព្វ See how nice the texture of the noodle is? If you don't soak the noodle too long, then the noodle will be really nice texture and it doesn't break really easily. ចាដូច្នេះបងប្អូនឃើញទេបើសិនជាយើងត្រាំកាទៀវនឹងយូរពេកកាទៀវយើងនឹងវាផុយប៉ុន្តែបើយើងត្រាំកាទៀវយើងអញ្ចឹងពាក់កណ្ដាលអញ្ចឹងហើយយើងយកមកឆាវាឲ្យថែមទឹកអញ្ចឹងទៅកាទៀវយើងអត់ផុយទេឃើញទេចា It's a very nice texture. Add the beef and vegetable ចាដូច្នេះយើងដាក់សាច់គោចូលហើយនឹងបន្លែចូលហើយ and mix it until well combined ចាដូច្នេះយើងលាយវាឲ្យសព្វ and then our noodle is done ចាដូច្នេះកាទៀវយើងឥឡូវហ្នឹងមីកាតាំងយើងឥឡូវហ្នឹងឆ្អិនហើយចា Oh, it turned out really good. It's really delicious and it's perfect. It's not salty and it's not sweet, so it's perfect. Isn't it look good and delicious? Do you guys want some? ចាមីកាតាំងនេះឆាទៅល្មមឆ្ងាញ់អត់មានប្រៃអត់មានផ្អែមទេចាបើបងប្អូនឥឡូវចេះធ្វើញ៉ាំហើយណាល្អប៉ុន្តែបើសិនជាធ្វើលក់រឹតតែល្អទៀតចាឥឡូវនឹងបងប្អូនចេះធ្វើហើយ Alright guys, I hope you guys give this a try. Thank you for watching and have a blessed day. ចាដូច្នេះជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye. Please click like, comment, and subscribe. And don't forget to hit that bell for future notifications.